បងខ្ញុំសូមសួរថាតើការពូកែនិយាយនឹងផ្ដល់អត្ថប្រយោជន៍ឲ្យយើងអ្វីខ្លះហើយយើងធ្វើម៉េចដើម្បីឲ្យពូកែនិយាយការពូកែនិយាយនឹងផ្ដល់អត្ថប្រយោជន៍អីឲ្យយើងខ្លះការពូកែនិយាយនឹងគឺធ្វើយើងហត់ព្រោះសំឡេងចេញទៅពីមាត់នឹងហត់ណាហត់ដូចគេធ្វើការអញ្ចឹងណាមិនស្រួលទេណាអញ្ចឹងបើថាប្រយោជន៍របស់យើងវាអាស្រ័យលើបំណងរបស់យើងតើបំណងរបស់យើងក្នុងការបកកែនិយាយនឹងបកកែនិយាយយើងមានបំណងអី បើសិនជាយើងជាអ្នកលក់យើងចង់បកកែនិយាយលក់ហ្នឹងមានប្រយោជន៍ចំពោះការលក់ធ្វើយើងលក់ដាច់បានលុយច្រើនប្រសិនបើយើងជាអ្នកបួសចង់បកកែទេសនាអញ្ចឹងក៏អាចធ្វើឲ្យយើងមានបញ្ញាភ្លឺថ្លាអាចផ្សាយវិចាររបស់យើងចេញទៅមានប្រយោជន៍ដល់បរិស័ទទាំងឡាយអញ្ចឹងទៅប្រសិនបើយើងជាអ្នកដឹកនាំយើងចង់បដោះបដាលយើងចង់បំផុសទឹកចិត្តរបស់មនុស្សឲ្យផុសផុលពុះកជ្រុលតាមយើងចង់គឺយើងអាចធ្វើបានបើសិនជាយើងជាមេម្ចាស់ការឬក៏ជាអ្នកប្រើប្រាស់មនុស្សការបកកែនិយាយនឹងជួយឲ្យយើងបំផុសសក្តានុពលរបស់មនុស្សខិតខំធ្វើការងារចង់ធ្វើការងារតាមអ្វីដែលយើងចង់ប្រសិនបើយើងជាមេដឹកនាំសាសនាយើងអាចបង្រៀនសាសនារបស់យើងតាមរយៈការនិយាយនឹងឲ្យបានធំល្វឹងល្វើយគ្មានដែនកំណត់យើងមើលអ្នកដឹកនាំសាសនាទាំងឡាយដែលប្រកែនិយាយគឺសុទ្ធតែសាសនារបស់គាត់រីកធំយើងមើលសាសនារបស់ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធគឺជាអ្នកដែលប្រកែនិយាយបំផុតហេតុអីបានជាព្រះអង្គប្រកែនិយាយឬក៏ថាប្រកែមានពុទ្ធដីកាពីព្រោះតែព្រះអង្គដឹងសពយ៉ាងនៅក្នុងខួរក្បាលរបស់ព្រះអង្គនៅក្នុងជីវិតរបស់ព្រះអង្គគឺព្រះអង្គចាក់ធ្លុះដល់ការត្រាស់ដឹងហើយដល់បែបហ្នឹងទៅចង់និយាយយ៉ាងម៉េចក៏បានសាសនាផ្សេងៗទៀតក៏ដូចគ្នាមេដឹកនាំសាសនាទាំងអស់សុទ្ធតែជាអ្នកប្រកែនិយាយប្រសិនបើមេដឹកនាំសាសនាណាមិនប្រកែនិយាយមិនអាចផ្សព្វផ្សាយសាសនារបស់ខ្លួនបានធំល្វឹងល្វើយចឹងទេហើយបើយើងមើលទៅលើបេក្ខជននាយករដ្ឋមន្ត្រីឬក៏បេក្ខជនប្រធានាធិបតីដែលឈរឈ្មោះគេបោះឆ្នោតអ្នកណាដែលប្រកែនិយាយនឹងគឺអ្នកនឹងត្រូវបានគេបោះឆ្នោតឲ្យច្រើនមិនមានន័យថាប្រកែនិយាយនឹងគឺនិយាយភូតផោកកុហកបោកប្រាស់ទេណាប្រកែនិយាយបង្ហាញថានិយាយត្រឹមត្រូវនិយាយសមរម្យនិយាយបានជាប្រយោជន៍ប្រកែនិយាយមិនមែនមានតែនិយាយលឿននិយាយញាប់និយាយខ្លាំងនោះទេឬក៏និយាយច្រើននោះទេប៉ុន្តែប្រកែនិយាយមានន័យថារាល់អ្វីដែលគាត់និយាយគឺនិយាយបានត្រឹមត្រូវនោះហៅថាប្រកែនិយាយបេក្ខជនដែលចូលឈ្មោះឲ្យគេបោះឆ្នោតឲ្យហើយដែលគាត់មានភាពប៉ិនប្រសប់ក្នុងការនិយាយបញ្ជាក់ថាគាត់ចេះបញ្ជាក់ថាគាត់ឆ្លាតគឺគាត់អាចបញ្ចូលមនុស្សកម្មវិជាទៅដល់មនុស្សឲ្យមនុស្សជឿតាមគាត់ស្រឡាញ់គាត់ពេញចិត្តគាត់បោះឆ្នោតឲ្យគាត់ហើយយើងក៏បានមើលឃើញថាអ្នកណាដែលមេបៈដែលបង្កើតបៈហ្នឹងអ្នកណាដែលមិនប្រកែនិយាយសូម្បីតែធ្វើឲ្យបៈខ្លួនឯងល្បីក៏អត់ដែរហើយមេបៈណាដែលប្រកែនិយាយគឺអាចធ្វើឲ្យបៈខ្លួនឯងល្បីល្បាញហើយអាចនឹងជាប់ឆ្នោតទៀតហើយបើយើងនិយាយអំពីនាយករដ្ឋមន្ត្រីឬក៏ប្រធានាធិបតីឬក៏ប្រធានរដ្ឋប្រមុខរដ្ឋឬក៏អ្នកដឹកនាំរដ្ឋអ្នកណាដែលប្រកែនិយាយនឹងគឺអ្នកនឹងជាអ្នកដែលមានគេឈ្មោះល្បីល្បាញហើយទស្សនៈរបស់គាត់ត្រូវបានគេប្រើប្រាស់ជាទូទៅត្រូវបានគេប្រើប្រាស់យូរអង្វែងដោយប្រធានាធិបតីវ៉ាស៊ីនតោនដោយប្រធានាធិបតី Abraham Lincoln ដោយប្រធានាធិបតី Theodore Roosevelt ដោយនាយករដ្ឋមន្ត្រី Fidel Castro ដោយនាយករដ្ឋមន្ត្រី Winston Churchill នាយករដ្ឋមន្ត្រីអង់គ្លេសអ្នកទាំងអស់គ្នានឹងសុទ្ធតែជាអ្នកដែលប្រកែកនិយាយ
គឺអាចនិយាយបង្វក់ទឹកចិត្តមនុស្សបំផុសទឹកចិត្តមនុស្សបញ្ចូលមនុស្សកុំវិជាឲ្យមនុស្សជឿតាមទុកចិត្តដើរតាមគំត្រទស្សនៈនិងទង្វើរបស់ខ្លួនមហាថ្មាតគុន្ធីក៏ជាអ្នកដែលប្រកែកនិយាយគឺថាពាក្យមួយម៉ាត់មួយម៉ាត់មានន័យពាក្យមួយម៉ាត់មួយម៉ាត់រស់ហើយអ្នកប្រកែកនិយាយហ្នឹងគឺថាទោះជាស្លាប់ហើយពាក្យសម្ដីហ្នឹងក៏ត្រូវបានគេប្រើប្រាស់ការប្រកែកនិយាយនេះវាបញ្ជាក់ថាគាត់មានការចេះដឹងពីព្រោះរាល់សម្ដីដែលខ្ចាក់ចេញមកគឺជាសម្ដីដែលចេញមកពីការត្រិះរិះពិចារណាសម្ដីគឺជាផលិតផលនៃខួរក្បាលសម្ដីគឺជាផលិតផលនៃគំនិតគំនិតគឺជាឪពុកម្ដាយរបស់សម្ដីប្រកែកនិយាយដែលបងចែកចាយនេះមិនមែនមានន័យថាប្រកែកប្រោកប្រាជ្ញទេណាអាប្រកែកប្រោកប្រាជ្ញអត់មានជាគតិអត់មានជាអ្វីដែលយើងអាចរៀនសូត្របានហ្នឹងគេមិនហៅថាអ្នកប្រកែកនិយាយទេយើងធ្លាប់ឃើញអ្នកដែលប្រកែកនិយាយបោកបាច់ប្រោកប្រាជ្ញយើងនិយាយមិនឈ្នះទេក្នុងមួយនាទីហ្នឹងគាត់និយាយបាន4-500ព្យាងគណៈពេលដែលយើងនិយាយបានត្រឹមតែ100ព្យាងប៉ុន្តែគ្មានគតិបណ្ឌិតណាមួយដែលយើងអាចរៀនសូត្របានពីគាត់ទេគឺគាត់និយាយតាមអ្វីដែលគាត់មើលឃើញគាត់និយាយត្រូវតែមួយជ្រុងគាត់និយាយត្រូវតែមួយពេលអញ្ចឹងបែបហ្នឹងគេមិនហៅថាប្រកែកនិយាយទេប្រកែកនិយាយគឺជាការនិយាយប្រកបដោយគតិបណ្ឌិតនិយាយត្រឹមត្រូវសម្ដីនឹងមិនស្លាប់អ្នកខ្លះម្ចាស់នឹងស្លាប់បាត់ទៅហើយតែសម្ដីនឹងគឺថានៅរស់រហូតដូចជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធជាដើមដូចជាអ្នកនិពន្ធមួយចំនួនជាដើមដូចជាអ្នកដឹកនាំមួយចំនួនគាត់ស្លាប់យូរណាស់ហើយប៉ុន្តែទស្សនៈរបស់គាត់គំនិតរបស់គាត់ត្រូវបានគេយកមកប្រើប្រាស់ហើយឋិតថេរនៅជារៀងរហូតពីព្រោះពួកគាត់និយាយអ្វីដែលពិតប្រាកដសច្ចភាពមិនមែននិយាយលំនិយាយលំត្រូវតែក្នុងពេលនឹងត្រូវតែក្នុងកលៈទេសៈនឹងត្រូវតែក្នុងសង្គមនឹងគេមិនហៅថាការប្រកែកនិយាយទេឥឡូវយើងមើលប្រយោជន៍នៃការប្រកែកនិយាយតើប្រយោជន៍នៃការប្រកែកនិយាយនឹងវាយ៉ាងម៉េចវាទៅតាមបំណងរបស់អ្នកនិយាយនឹងតើអ្នកនិយាយនឹងចង់យ៉ាងម៉េចដោយបងលើកសារឡើងវិញបើយើងជាអ្នកលក់យើងប្រកែកនិយាយយើងលក់ដាច់បើយើងជាគ្រូបង្រៀនយើងប្រកែកនិយាយសិស្សងាយយល់សិស្សគ្រប់ត្រសិស្សចង់រៀនជាមួយបើយើងជាអ្នកបដោះបដាលសិស្សយល់សិស្សជឿទុកចិត្តសិស្សចង់រៀនជាមួយហើយចង់រៀនជាមួយទៀតហើយបើយើងជាអ្នកនិពន្ធរាល់សិភៅរបស់យើងគេចង់អានហើយបើជាព្រះសង្ឃបើព្រះសង្ឃណាប្រកែកមានសង្ឃដីកាឬយើងហៅថាប្រកែកនិយាយហ្នឹងគឺគេចង់ស្ដាប់អញ្ចឹងព្រះសង្ឃហ្នឹងយើងហៅថាព្រះសង្ឃប្រកែកទេសនាប្រកែកទេសនាណាមិនមែនប្រកែកសូត្រធម៌ទេណាមិនមែនប្រកែកសូត្របាលីសូត្រអីទេណាប្រកែកទេសនាប្រកែកទេសនាហ្នឹងគឺប្រកែកនិយាយបង្ហាញហេតុផលបង្ហាញសច្ចភាពអញ្ចេះអញ្ចេះធម្មធាតុអញ្ចេះអញ្ចេះធម្មជាតិអញ្ចេះអញ្ចេះការពិតអញ្ចេះអញ្ចេះហេតុបច្ច័យបែបនេះហេតុផលបែបនេះហើយបើយើងជាប្រធានក្រុមហ៊ុនវិញគឺថាយើងប្រកែកប្រើប្រាស់មនុស្សប្រកែកដឹកនាំមនុស្សប្រកែកគ្រប់គ្រងមនុស្សប្រកែកបណ្ដោះបណ្ដាលមនុស្សប្រកែកបំផុសមនុស្សហើយបើយើងជាមេអង្គាការវិញគឺយើងប្រកែកបំផុសលើកទឹកចិត្តកងទ័ពឬក៏កងពលរបស់យើងហើយបើយើងជានាយករដ្ឋមន្ត្រីឬក៏អ្នកដឹកនាំប្រទេសគឺការប្រកែកនិយាយនេះគឺអាចធ្វើឲ្យប្រជាពលរដ្ឋស្រឡាញ់ចូលចិត្តជឿទុកចិត្តហើយពាក្យសម្ដីអាចយកជាគតិបានហើយបើយើងជាមេដឹកនាំលទ្ធិឬក៏មេដឹកនាំសាសនាណាមួយពាក្យសម្ដីនឹងត្រូវបានគេគោរពបូជាត្រូវបានគេធ្វើតាមត្រូវបានគេយកមកប្រតិបត្តិហើយសាសនានឹងអាចនឹងត្រូវបានពង្រីកធំល្វឹងល្វើយនេះជាប្រយោជន៍នៃការប្រកែកនិយាយអាចនិយាយមួយបែបទៀតថាការប្រកែកនិយាយនឹងដូចការប្រើសិលអញ្ចឹងចង់ឲ្យគេធ្វើអីធ្វើនឹងចង់បានអីបាននឹងចង់ឲ្យមនុស្សជឿមិនជឿអញ្ចឹងចង់ឲ្យមនុស្ស
ទុកចិត្តមិនទុកចិត្តអញ្ចឹងប្រកែនិយាយគឺយើងនិយាយអំពីរឿងពិតប្រាកដរឿងត្រឹមត្រូវមានមូលដ្ឋានព័ត៌មានច្បាស់លាស់មានដំណឹងមានទិន្នន័យមានព័ត៌មានឥឡូវថាធ្វើម៉េចដើម្បីឲ្យយើងខ្លាចទៅជាអ្នកប្រកែនិយាយដើម្បីឲ្យយើងខ្លាចទៅជាអ្នកប្រកែនិយាយដូចដែលបានដឹងហើយថាសម្ដីជាផលិតផលនៃគំនិតឬសម្ដីជាកូននៃគំនិតឬគំនិតជាឪម៉ែនៃសម្ដីចឹងដើម្បីឲ្យសម្ដីហូរចេញមកបានក្បោះក្បាយវាត្រូវតែមានប្រភពនៃសម្ដីនឹងនៅក្នុងខួរក្បាលបានសេចក្តីថាខួរក្បាលត្រូវតែមានគំនិតច្រើនឬនិយាយឲ្យចំគឺថាយើងត្រូវដឹងបើសិនជាយើងមានចំណេះដឹងទូលំទូលាយប៉ុណ្ណាយើងក៏អាចនិយាយបានល្អប៉ុណ្ណឹងដែរបើយើងមានគំនិតជ្រៅជ្រះច្បាស់លាស់ប៉ុណ្ណាក៏យើងអាចនិយាយបកស្រាយបញ្ហាដោះស្រាយបញ្ហាបានធំល្វឹងល្វើយប៉ុណ្ណឹងដែរអញ្ចឹងអ្នកប្រកែនិយាយនេះគឺជាអ្នកប្រកែនិយាយគឺអាចនឹងចែករំលែកគំនិតទៅដល់អ្នកដទៃឲ្យគេងាយយល់ងាយធ្វើតាមហើយជារឿងដែលត្រឹមត្រូវហើយដើម្បីឲ្យយើងមានការដឹងនៅក្នុងខួរក្បាលឬក៏ថាឲ្យដឹងឲ្យមានគំនិតច្រើននៅក្នុងជីវិតរបស់យើងគឺយើងត្រូវតែរៀនតើតរៀនបានដឹងហើយតើតែដឹងបានប្រកែនិយាយដូចបងធ្លាប់ប្រាប់ថានេះគឺជាទូរស័ព្ទបើទូរស័ព្ទនឹងជាទូរស័ព្ទរបស់តារាហើយយកទៅឲ្យធីតានិយាយអំពីទូរស័ព្ទមួយហ្នឹងធីតានិយាយមិនចេញអត់ដឹងថាកម្មវិធីអីខ្លះពណ៌នីអំពីទូរស័ព្ទហ្នឹងគឺពណ៌នីអត់ចេញទេដោយសារតែយើងអត់ដឹងតែទូរស័ព្ទហ្នឹងដដែលបើសិនជាយកឲ្យតារានិយាយតារានិយាយពណ៌នីបានក្បោះក្បាយច្រៀងនេះគឺមកពីការដឹងនិងការមិនដឹងអ្នកណាមិនដឹងមិនអាចនិយាយបានច្រើនទេអ្នកណាដឹងទើបអាចនិយាយបានច្រើនបើយើងស្គាល់ពីដើមត្នោតមួយយើងអាចពណ៌នីអំពីដើមត្នោតហ្នឹងបានយ៉ាងក្បោះក្បាយតាំងពីចុងត្នោតផ្កាត្នោតអីគេដើមត្នោតឫសត្នោតទូកត្នោតផ្ទះត្នោតអ្វីសពបែបសពយ៉ាងដែលតាក់ទងនឹងត្នោតហ្នឹងគឺយើងនិយាយបានយ៉ាងក្បោះក្បាយជាទីបំផុតប៉ិនបើយើងអត់ស្គាល់ដើមត្នោតផងយើងស្គាល់តែដើមអំពិលទឹកយើងទៅនិយាយដើមត្នោតមិនចេញអ្នកណាស្គាល់ពីដើមអំពិលទឹកគេអាចនិយាយពណ៌នាអំពីដើមអំពិលទឹកបានក្បោះក្បាយអ្នកណាស្គាល់អំពីដើមត្នោតគេអាចពណ៌នាអំពីដើមត្នោតបានក្បោះក្បាយចឹងការនិយាយតាក់ទងនឹងការដឹងនិងការមិនដឹងដឹងនិយាយបានច្រើនដឹងនិយាយបានត្រឹមត្រូវដឹងនិយាយបានល្អស្គាល់សត្វក្លេទេបើយើងមិនដែលស្គាល់សត្វក្លេផងឲ្យយើងទៅនិយាយពណ៌នាអំពីសត្វក្លេយើងនិយាយមិនចេញតែបើយើងស្គាល់សត្វក្លេយើងនឹងនិយាយពណ៌នាអំពីសត្វក្លេបានល្អយើងថាស្គាល់ខ្លាចឹងយើងអាចពណ៌នាអំពីសត្វខ្លាបានត្រឹមត្រូវបានក្បោះក្បាយបានច្រើនប៉ិនធ្លាប់ស្គាល់សត្វខ្លាទេខ្លាមានប្រមាណប្រភេទហើយយើងអត់ធ្លាប់ស្គាល់ពីសត្វខ្លាយើងមិនអាចពណ៌នាចេញទេហើយបើយើងទៅសួរអ្នកដែលគេស្គាល់ខ្លាឬក៏អ្នកដែលគេធ្វើការតាក់ទងទៅនឹងអភិរក្សសត្វព្រៃបាទគេអាចនឹងស្គាល់ច្រើនហើយនិយាយបានល្អជាងយើងទៀតអញ្ចឹងបានយើងឃើញថាអ្នកណាដែលធ្វើការខាងវិស័យអ្វីគាត់តែងប្រកែនិយាយក្នុងវិស័យហ្នឹងអ្នកណាដែលប្រកែធ្វើស្រែគាត់តែងប្រកែនិយាយរឿងស្រែរឿងស្រូវរឿងអីចឹងទៅអ្នកណាធ្វើការខាងចំជ្រូកប្រកែនិយាយអំពីជ្រូកអ្នកណាធ្វើការខាងវិស័យទាហានគឺប្រកែនិយាយអំពីរឿងទាហានរឿងសភាវុធរឿងសមរភូមិរឿងយុទ្ធសាស្ត្រច្បាំងជាដើមអញ្ចឹងមនុស្សយើងធ្វើការខាងអីគឺយើងដឹងខាងនឹងច្រើនយើងដឹងខាងអីយើងប្រកែនិយាយខាងនឹងច្រើនហេតុអីបានជាលោកប្រកែនិយាយពីសាសនាមកពីលោកសិក្សាសាសនាលោកនៅក្នុងសាសនានារីមិនមានន័យថានារីប្រកែនិយាយពីនារីទេណានារីនឹងតើតដឹងពីនារីច្រើនទើបអាចនិយាយបានក្បោះក្បាយអំពីនារីយើងប្រកែខាងចិត្តយើងនិយាយខាងចិត្តទៅវាត្រឹមត្រូវវាបានល្អជាង
យើងយើងដឹងខាងអីយើងនិយាយខាងនឹងបានអញ្ចឹងអាការដែលយើងយកព័ត៌មានដំណឹងទិន្នន័យយកមកដាក់ចូលក្នុងខួរក្បាលរបស់យើងយើងចង់ខ្ជិះចេញទៅពេលណាក៏បានដែរហើយដើម្បីប្រកែនិយាយតើតើយើងដឹងច្រើនដើម្បីយើងដឹងច្រើនតើតើយើងរៀនហើយរៀនមានប្រមាណប្រភេទគ្រឿងស្រូបទាំង5របស់យើងនឹងយើងរៀនទៅរៀនតាមរយៈអីខ្លះយើងអានសៀវភៅឲ្យបានច្រើនសៀវភៅណាដែលយើងគិតថាយើងចង់ប្រកែនិយាយខាងនឹងយើងយកសៀវភៅទាំងអស់នឹងយកមកអានទៅហើយសៀវភៅណាដែលយើងមិនចង់ដឹងនេះយើងកុំអានពីព្រោះសៀវភៅមានច្រើនពេកជួនកាលខាតពេលដូចជាសៀវភៅសិចសៀវភៅអីហ្នឹងវាគ្មានប្រយោជន៍អីសម្រាប់គោលដៅនៃជីវិតរបស់យើងទេប៉ុន្តែបើសិនជាថាយើងធ្វើពេទ្យខាងសម្ភពឬក៏យើងធ្វើពេទ្យដែលតាក់ទងទៅនឹងការអប់រំផ្លូវភេទអាហ្នឹងយើងយកសៀវភៅសិចហ្នឹងមកអានទៅការមើលផ្នែកក៏ជាឧបករណ៍ស្រូបព័ត៌មានដែរអញ្ចឹងពេលដែលយើងមើលអ្វីមួយយើងសង្កេតឲ្យបានច្បាស់លាស់គ្រប់ជ្រុងជ្រោយទៅយើងយករឿងរ៉ាវទាំងអស់នោះមកពណ៌នាបានហើយយើងមើលពីសัตว์ឆ្កែយើងពិនិត្យមើលជើងឆ្កែរោមឆ្កែភ្នែកច្មោះមាត់ឲ្យគ្រប់ជ្រុងជ្រោយរបស់វាគឺយើងអាចពិពណ៌នាអំពីវាបានការស្ដាប់ក៏ជាច្រកស្រូបយកព័ត៌មានអ្នកណាដែលប្រកែស្ដាប់គេដឹងច្រើនដល់ពេលគេដឹងច្រើនគេក៏ទទួលបានព័ត៌មានច្រើនទទួលបានដំណឹងច្រើនហើយគេក៏និយាយបានច្រើនហើយយើងដើរមើលដើរលេងគ្រប់ទីកន្លែងច្រើនកន្លែងយើងឃើញនេះយើងឃើញនោះយើងអាននេះយើងអាននោះយើងស្ដាប់នេះយើងស្ដាប់នោះអញ្ចឹងធ្វើឲ្យខួរក្បាលយើងមានព័ត៌មានច្រើនកាលណាមានព័ត៌មានច្រើនយើងមកវិញអាចនិយាយបានច្រើនយើងរៀនគិតមានន័យថាយើងរៀនវិភាគមើលយើងរៀនវិភាគឲ្យបានរឿងរ៉ាវអីមួយយើងវិភាគរឿងនោះអ្នកណាជាអ្នកបង្កើតឡើងវាកើតឡើងដោយសារអីវាកើតឡើងម៉ោងប្រមាណវារងវាធ្វើអំពើទៅលើអីខ្លះអ្នកណាខ្លះរងអំពើអ្នកណាខ្លះទទួលគ្រោះថ្នាក់ហើយហេតុអីបានជាម៉ោងហ្នឹងវាកើតឡើងអញ្ចឹងពេលហ្នឹងវាកើតឡើងអញ្ចឹងក្នុងរយៈពេលប្រមាណវាកើតឡើងម្ដងយើងយកមកវិភាគបើសិនតែយើងអានរឿងនីតិណាមួយហើយយើងយករឿងនោះមកវិភាគប្រសិនបើយើងយកមើល Facebook យើងឃើញព្រឹត្តិការណ៍ណាកើតឡើងមួយឧទាហរណ៍ថាគ្រោះថ្នាក់ចរាចរណ៍ឬក៏ឃាតកម្មឬក៏បញ្ហាចាប់រំលោភជាដើមនោះយើងយករឿងទាំងអស់នោះយកមកវិភាគរៀនវិភាគយូរយូរទៅប្រាជ្ញារបស់យើងវារីករៀនវិភាគយូរយូរទៅយើងមិនត្រឹមតែចាំទេគឺយើងយល់ណាហើយការយល់វាធ្វើឲ្យយើងនិយាយបានច្រើនជាងការចាំទៀតបើយើងគ្រាន់តែចាំយើងនិយាយត្រឹមតែអ្វីដែលយើងចាំហ្នឹងយើងអស់ពាក្យនិយាយតែបើយើងយល់វិញហ៎យើងយល់អត់ភ្លេចទេយើងចាំអាចភ្លេចតែយើងយល់គឺអត់ភ្លេចទេអស់ពីហេតុផលនេះយើងអាចលើកហេតុផលនោះអស់ពីហេតុផលនោះយើងអាចលើកហេតុផលជាបន្តបន្តអត់ចេះរីងស្ងួតនេះអ្នកយល់ហើយមួយទៀតគឺយើងវឹកហាត់ទម្លាប់នៃការនិយាយអ្នកខ្លះមានចំណេះដឹងដែរមានព័ត៌មានដែរមានដំណឹងដែរមានទិន្នន័យដែរមានគំនិតដែរមានទស្សនៈដែរមានការយល់ឃើញច្រើនដែរនៅក្នុងខួរក្បាលប៉ុន្តែมันមានទម្លាប់និយាយបើអត់មានទម្លាប់និយាយអណ្ដាតយើងអត់រត់ខួរក្បាលយើងអត់សូវដំណើរការលំហូរគំនិតដែលធ្លាក់មកតាមអណ្ដាតចេញមកតាមសម្លេងចេញតាមមាត់ហ្នឹងវាមានភាពប្រអាក់រអួលយើងឃើញអ្នកខ្លះនិយាយបេបឹកអ្នកខ្លះនិយាយអេអឺអ្នកខ្លះនិយាយរអាក់រអួលអ្នកខ្លះនិយាយយឺតអ្នកខ្លះនិយាយទៅអត់ចេះលើកដាក់សម្លេងនិយាយទៅអត់មានការតាក់ទាញនិយាយទៅដូចកាចពេកដូចស្លូតពេកអត់ចេះបត់បែនអត់ចេះដាក់អារម្មណ៍អញ្ចឹងអារឿងប្រកែនិយាយហ្នឹងគឺថាយើងវឹកហាត់ផងយើងទម្លាប់និយាយឲ្យបានច្រើនផងពេលមានគ្នាយើងនិយាយទៅឬក៏ថាឈរមុខកញ្ចក់យើងរៀននិយាយយើងរៀនប្រើកាយវិការយើងងាកកតិចទៅ
ដើម្បីឲ្យយើងនិយាយទៅវាអត់រអាក់ឬក៏វាអត់តឹងពងកហ្នឹងយើងកុំហូបផ្អែមពេលនិយាយណាកុំហូបផ្អែមកុំហូបកោជុលឬក៏ថាកុំឲ្យកយើងរឹងឆ្កើតអញ្ចឹងឲ្យកយើងអាសាងាកទៅវាធ្វើឲ្យកំពងករបស់យើងហ្នឹងវាមានភាពបត់បែនសម្លេងរបស់យើងក៏ចេញមកបានស្រួលយើងមើលអ្នកអានព័ត៌មានខ្លះគាត់និយាយព័ត៌មានឬអានព័ត៌មានទៅយើងស្ដាប់ទៅតាក់ទាញអ្នកខ្លះទៀតនិយាយខ្សឹបខ្សឹបខ្សឹបបិបបិបអត់តាក់ទាញទេជួនកាលគេធុញទៀតផងបាទហើយការប្រកែកនិយាយហ្នឹងគឺថាមានប្រយោជន៍ខ្លាំងណាស់បើសិនជាយើងជាអ្នកប្រកែកនិយាយយើងធ្វើអីក៏ជោគជ័យឧទាហរណ៍ធ្វើពិធីករក៏ត្រូវគេស្រឡាញ់ចូលចិត្តបដោះបដាលមនុស្សក៏ត្រូវគេគាំទ្រឬក៏ទៅទំនាក់ទំនងការងារគឺសុទ្ធតែត្រូវការនិយាយទាំងអស់អញ្ចឹងឲ្យយើងយល់ឃើញថាការនិយាយគឺជារឿងដែលសំខាន់ហើយបើសិនជាការនិយាយជារឿងដែលសំខាន់បែបហ្នឹងយើងម្នាក់ម្នាក់គួរតែនាំគ្នាហ្វឹកហាត់ការនិយាយវាមានការធុញទ្រាន់ណានៅពេលដែលយើងស្ដាប់ឃើញវិធីករឡើងនិយាយបិបបិបហើយវិធីករខ្លះមិនសូវជាស្អាតប្រមាណទេប៉ុន្តែការនិយាយរបស់គាត់រាវរាវហើយយើងក៏អាចមើលឃើញថាវិធីករខ្លះដែលគាត់ប្រកែកនិយាយប្រកែកវោហារឃើញជោគវាសនារបស់គាត់មិនដែរបើនិយាយពីលុយវិញគាត់ជោគជ័យបើនិយាយពីប្រជាប្រិយភាពវិញគាត់មានប្រជាប្រិយភាពមែនទេអូប៉េរ៉ាហ្វេនហ្វ្រីប្រកែកនិយាយណាហើយប្រកែកនិយាយនោះប្រកែកសួរទៀតហើយតែប្រកែកនិយាយគឺប្រកែកសួរហើយតែយើងអត់ប្រកែកសួរបញ្ជាក់ថាយើងអត់សូវដឹងបានយើងអត់ចេះសួរណាយើងមើលពិធីករល្បីល្បីនៅលើពិភពលោកក្តីនៅប្រចាំប្រទេសក្តីគឺសុទ្ធតែស្ដេចជាអ្នកដែលប្រកែកនិយាយហើយរឿងប្រកែកនិយាយហ្នឹងគឺថាយើងប្រកែកបញ្ចេញគំនិតហើយយើងទៅធ្វើការងារកន្លែងណាក៏អាចឡើងធំបានលឿនហើយបើយើងបិបបិបមានន័យថាយើងមិនសូវបានគិតមិនសូវបានដឹងគំនិតរបស់យើងមិនសូវបានដំណើរការនៅក្នុងខួរក្បាលរបស់យើងខួរក្បាលរបស់យើងក៏វាមិនសូវដំណើរការវាក៏មិនសូវឲ្យយើងគិតបានលឿនដល់យូរយូរអាទម្លាប់នៃភាពស្ងៀមស្ងាត់របស់យើងហ្នឹងវាធ្វើឲ្យយើងលាក់ទុកតែគំនិតហ្នឹងគំនិតហ្នឹងងាប់តែនៅក្នុងខួរក្បាលដោះស្លែតនៅក្នុងខួរក្បាលហ្នឹងអញ្ចឹងយើងវឹកហាត់ការនិយាយរបស់យើងឲ្យបានច្រើនហើយយើងត្រូវរកដំណឹងព័ត៌មានទិន្នន័យចូលក្នុងខួរក្បាលរបស់យើងឲ្យបានច្រើនច្រើនប៉ុណ្ណាយើងនិយាយបានល្អប៉ុណ្ណឹងត្រឹមត្រូវប៉ុណ្ណឹងយើងនិយាយបានល្អប៉ុណ្ណាទៅតាមអ្វីដែលយើងដឹងប៉ុណ្ណឹង